ឥឡូវទីទៀតយើងនឹងមានសមត្ថភាពហើយមិនត្រឹមតែមានសមត្ថភាពមានទេគឺមានសមត្ថភាពដែលកូនខ្មែរធ្វើខ្លួនឯងទៀតនេះដែលយើងខំប្រដៅប្រដាលនេះបាទស្ពានផ្លូវធំធំថ្ងៃក្រោយអាក្រមដៃអីគឺវិស្វករកូនខ្មែរយើងធ្វើតែម្ដងគុំជាមួយនេះដែលជាមហិច្ឆតាដែលយើងចង់បានធ្វើហើយធ្វើខ្លួនឯងទៀតផលិតច្រើននៅក្នុងនេះជាមហិច្ឆតារបស់កម្ពុជា